ខ្ញុំមានត្រួតស្ការជូនជាទីគោរពដល់ជាទីមេត្រីស្វហគមជាបន្តមកការកម្មវិធីព័ត៌មានអាស៊ីគ្នេយុបនេះយុបតាមព័ត៌មានជាបន្តទៅទៀតនេះចេញនាយឧត្តមសេនីយ៍ផាតបានសម្ដងពោទៅដល់ប្រទេសនូវេសេឡង់ឲ្យជួយបដិបដាធនធានមនុស្សជំនះក្នុងកងតុពលកាមេរ៉ាភូមិមទៅលើមុខជំនាញផ្សេងផ្សេងតាមលទ្ធភាពដែលអាចជួយទៅបានដើម្បីជារួមចំណាយលើកម្ពុជាដល់ការក ਾਇ នត្រុងរបស់កងតុពលកាមេរ៉ាភូមិមលើវិនាចាលើវិស័យធនធានមនុស្សនៅកម្ពុជា អការអនុញ្ញាតឲ្យលោកស្រីវីរៈស្នីឯកសូណាជូក្រាហែមសេណានុវងយូធៀណូវេសឡងប្រចាំកម្ពុជាដែលមាននិវេសនឋាននៅប្រទេសសង្ហបុរីជួយជម្រាញ់ការគូសសម្និងពិភាក្សាការងារនៅទ្រឹស្ដីការក្រសួងការពាជាតិកាលពីប្រកថ្ងៃទី4ខែមិនិនាឆ្នាំ2023លោកឧត្តមស្នីនាងផាតបញ្ជាក់ថាកម្ពុជាជាប្រទេសប្រកັນនៅរបបប្រជាធិបតេយ្យដែលបានធ្វើការបោះឆ្នោតយ៉ាងទៀងទាត់រយៈពេល5ឆ្នាំម្តង ហើយកន្លងមកនេះកម្ពុជាបានធ្វើការបោះឆ្នោតជាច្រើនលើករួចមកហើយទាំងថ្នាក់ក្រមជាតិនិងបោះឆ្នោតថ្នាក់ជាតិប្រកបដោយភៀបរលូនមានតម្លាភាពនិងទទួលយកលទ្ធផលពីគ្រប់គណៈបកឯកឧត្តមនាងផាតបានក៏បញ្ជាក់ថាអាស្រ័យដោយកម្ពុជាមានសន្តិភាពស្ថិរភាពល្អក្នុងឆ្នាំ2022កន្លងមកនេះកម្ពុជាបានរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពព៌ានានាក្នុងទឹកដីប្រទេសជាជាតិកម្ពុជាទទួលបានជោគជ័យ ហើយនៅក្នុងឆ្នាំ2023នេះកម្ពុជាក៏នឹងត្រៀមរៀបចំធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតកីឡា SEA Games និងកីឡាអាស៊ាន Para Games និងការបោះឆ្នោតជ្រើសរើសតំណាងរះអនាគតទី7ផងដែរ។ ពាក្យប៉ុនកិច្ចសហប្រតិបត្តិការកម្ពុជាណូវេសឡង់ឯកឧត្តមនៀងផាតបានលើកឡើងពីតំណាក់តំណងការទូតរវាងប្រទេសទាំងពីរដែលមានរយៈពេល64ឆ្នាំមកហើយហើយធ្លាប់បានផ្ដល់កិច្ចសហប្រតិបត្តិការល្អជាមួយគ្នាលើវិស័យពាណិជ្ជកម្មសេដ្ឋកិច្ចទេសចរនិងវិស័យផ្សេងផ្សេងទៀត ឯកដំបានបញ្ជាក់ទៀតថាសម្រាប់ជំនုပ်ពិភាក្សាថ្ងៃនេះបានបដិសារៈសំខាន់នៅក្នុងការផ្លាស់ប្តូរព័ត៌មានរួមគ្នាអំពីការប្រយុទ្ធប្រឆាំងអុគ្រតកម្មឆ្លងដែនភេរវកម្មការជួញដូរមនុស្សនិងការជួញដូរគ្រឿងញៀនជាដើម ជាការឆ្លើយតបលោកស្រីវីរៈសនីឯកសូណាជូក្រាហែមបានធ្វើការចាប់អារម្មណ៍ចំពោះសំណើស្ដីពីការពន្យឹងសមត្ថភាពกองតោបដែលជាការស្វែងរកអាកាសទំនាក់ទំនងល្អរបស់กองតោបប្រទេសទាំងពីរក្នុងនោះកងតោប Noveselak និងពិណិតលទ្ធភាពនៅក្នុងការជួយបណ្ដុះបណ្ដាលភាសាអង់គ្លេសនិងជំនាញបញ្ជាការសេនាធិការជាន់ខ្ពស់